ពេលយើងបើកហាងលក់ផ្លែឈើដំបងវាមានទំហំតូចនៅឡើយគឺមានតែខ្ញុំនិងប្តីខ្ញុំប៉ុណ្ណោះប៉ុន្តែបន្ទាប់ពីយើងខ្ចីប្រាក់ពីធនាគារ ABA ដើម្បីពង្រីកដំណើរការអាជីវកម្មឥឡូវហាងលក់ផ្លែឈើរបស់យើងកាន់តែធំឡើងធំឡើងគឺធំជាងមុនឆ្ងាយណាស់ពង្រីកអាជីវកម្មរបស់លោកអ្នកសូមដាក់ពាក្យស្នើសុំប្រាក់កម្ចីធនាគារ ABA នៅថ្ងៃនេះធនាគារ ABA ជាដៃគូដែលលោកអ្នកទុកចិត្តបំផុត